ចង់បានពាក្យស្លោកឯងនៅឃ្លានពេលណារៀនពេលណាបើឈប់ឃ្លានចាំឈប់រៀន។ ហើយយើងកាលមិនឈប់ឃ្លាន អីមិនដឹង លោកកសលពិចារណាមើល បើសិនជាយើងមិនបង្កើតពាក្យនឹងឲ្យកាត់អញ្ចឹងឲ្យតែកាត់ពោះកាត់ឃ្លានកាត់រៀនទៅ បាទ ព្រោះស្ដាប់ខ្ញុំទៅហើយយកតែធ្វើផង ហឹមហឹម ឃ្លានត្រូវតែរៀនរៀនរាល់ថ្ងៃ បាទ សូម្បីតែឥឡូវហ្នឹង ហឹម ប៉ុណ្ណឹងហើយនៅតែឆ្លៀតរៀន1ម៉ោង2ម៉ោង1ម៉ោង2ម៉ោងកីឡាមួយ បាទ ហាត់ប្រាណនេះមួយមិនភ្លេចនឹងរៀន អឺហឹម តែអាចហូបអាចភ្លេចខ្លះព្រោះចង់រៀងស្អាត បាទ អាចតមអាច fasting អីចឹងណាប៉ុន្តែថារៀនអត់ឲ្យតែឃ្លានណានឹកឃើញថាយើងត្រូវតែរៀន ត្រូវតែរៀន ឲ្យតែបងប្អូនឃ្លាន បាទ នឹកឃើញថាលោកគ្រូនោះផ្ដាំថារៀន អឺហឹម ដូចមិនអញ្ចឹង បាទ ផ្ដល់ថាសម័យមុនសម័យគេនិយាយ IT បាទ តែឥឡូវសម័យគេនិយាយរឿង AI បាទមិនមែនសម្រាប់តែក្មេងប្រើទេ អត់ទេ បាទអញ្ចឹងចាស់ចាស់ចាស់កុំនៅស្ងៀម នៅ ត្រូវ ស្ងៀម តែប្រើ AI AI បាទជាជំនួយការសម្រាប់យើងប្រើអញ្ចឹង ចំណេញច្រើនណាស់ បាទ គាត់ជា assistant មួយដ៏ពិសេស អឺហឹមធ្វើការលឿន អូហូមួយផ្លេតគឺគាត់បញ្ជាក់ឲ្យយើងដឹងភ្លាមហ្មង។